បាទនេះសេគេដែរពណ៌ប្រផេះណាបាទពណ៌ប្រផេះបាទសេពីមុខគឺសេស្អាតណាសេពីមុខឃើញសេពីមុខស្អាតណាសេសេរមិនមកតុបតុបណាបាទនេះឃើញមិនបាទនេះយកទៅដល់ពងតែម្ដងណាបាទប្រភេទមន់សេគេបាទយកទៅដល់មេបាពងតែម្ដងបាទស្អាតណាគឺរោមកទុយនឹងប្រមុខណាសេវកាយសេវា